អរិយសច្ចៈដែលជាភាពពិតដ៏ប្រសើរ4ប្រការបានដល់ទុក្ខគឺការមិនសប្បាយកាយមិនសប្បាយចិត្តក៏បីកំណត់ដឹងសមុទយៈគឺសេចក្តីចង់បានដែលជាហេតុនៃទុក្ខក៏បីលះចេញនិរោធគឺសេចក្តីរលត់ទុក្ខគួរធ្វើឲ្យជាក់ច្បាស់និងមគ្គៈគឺខប្រតិបត្តិឲ្យដល់សេចក្តីរលត់ទុក្ខគួរធ្វើកើតឡើងព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងព្រះធម៌ទេសនាចប់កោដញ្ញព្រានបានធម្មចក្ខុឃើញធម៌សម្រាប់ជាព្រះសោតាបណ្ឌដំបូងមុនគេអញ្ញាកោដញ្ញអញ្ញាកោដញ្ញអញ្ញាកោដញ្ញដឹងហើយណោះខ្ញុំព្រះអង្គសូមបព្វជិជាភិក្ខុក្នុងព្រះពុទ្ធសាសនាអ្នកចូលជាភិក្ខុធម៌ដែលយើងពោលនោះគឺល្អហើយចូលប្រព្រឹត្តព្រហ្មចារិយៈដើម្បីធ្វើជាទីបំផុតនៃទុក្ខដោយប្របីចុងព្រះពុទ្ធជាម្ចាស់ទ្រង់ប្រទានបុព្វជិដល់ព្រះវបៈថ្ងៃ100លោកភតិយៈថ្ងៃ200លោកមហានិមៈថ្ងៃ300និងលោកអសជិថ្ងៃ400កាលដល់ពេលថ្ងៃ500ខែអាសាឍព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងធម៌ទេសនាអនត្តលក្ខណសូត្រខណ្ឌ5បានដល់រូបគឺរាងកាយវេទនាគឺការដឹងថាសុខសេចក្តីទុក្ខសញ្ញាគឺការចាំយ៉ាងជាក់ច្បាស់សង្ខារគឺសេចក្តីគិតតាក់តែងវិញ្ញាណគឺជាការដឹងនៅអារម្មណ៍ផ្សេងវត្ថុទាំងអស់នេះមិនមែនយើងមិនមែនគេមិនមែនរបស់យើងហើយក៏មិនមែនរបស់គេដែរមិនមែនខ្លួនរបស់យើងមិនមែនខ្លួនរបស់គេហើយក៏មិនមែនខ្លួនរបស់យើងដែរវត្ថុទាំងអស់នេះគឺមិនទៀងឡើយវាមានការកើតឡើងតាំងនៅហើយក៏រលត់ទៅវិញជារឿងធម្មតាក្រោយពីការស្ដាប់ធម៌ទេសនាចប់ភិក្ខុបញ្ចវគិ្គយទាំង5ក៏បានត្រាស់ដឹងសម្រេចជាព្រះអរហន្ត